បងពូជាទីស្រឡាញ់នៅថ្ងៃនេះដែលយើងប្រារព្ធពិធីអកេសញ្ញាលៀបណាស់ដែលយើងបានស្ដាប់អត្ថបទទី1ដែលស្ដីអំពីព្រះវិញ្ញាណដ៏វិសុទ្ធយេម៉ូសន្ធិដ្ឋលើក្រុមគ្រីស្ទូពីដើមតាមព្រះបន្ទូលសញ្ញារបស់ព្រះយេស៊ូវយើងអាចពិចារណាអំពីក្រុមគ្រីស្ទូពីដើមនិងអំពីយើងនៅក្នុងសម័យរដូវ COVID-19 ក្រុមគ្រីស្ទូពីដើមគេចូលនៅក្នុងបន្ទប់ដ៏ទូចមួយដើម្បីអធិដ្ឋាននិងគេបិទទ្វារគេបិទបង្អួចដោយសារអីដោយសារគេភ័យខ្លាចអាជ្ញាធរដីប៉ូលីសទាហានមកចាប់គេដោយសារគេជប់គ្នាដោយនាមព្រះយេស៊ូវនិងព្រះយេស៊ូវនឹងជាព្រះយេស៊ូវដែលសោយទីវង្គតលើព្រះជើឆ្កានដែលគេសម្លាប់ដូចគិតកោដូច្នេះគេជាមិត្តសម្លាញ់របស់ព្រះយេស៊ូវនិងគេភ័យប្រហែលមានគេមកចាប់គេដែរដោយសារគេកំពុងបង្កើតសាសនាថ្មីនិកាយថ្មីដើម្បីគោរពព្រះយេស៊ូវនឹងព្រះយេស៊ូវដែលសោយទីវង្គតហើយដូច្នេះគេអធិដ្ឋានដោយលាក់ខ្លួនដោយភ័យខ្លាចពេលយើងនិយាយអំពីភាពភ័យខ្លាចយើងនឹកឃើញដល់រដូវ COVID-19 ពីថ្ងៃទី20កំពះដែលនៅទីនេះយើងធ្វើជំហានទី2រហូតដល់ពេលនឹងយើងរស់នៅក្នុងបរិយាកាសដែលណែនាំឲ្យយើងភ័យខ្លាចដោយសារយើងខ្លាចឆ្លង COVID-19 យើងខ្លាចបងប្អូនឯទៀតដោយសារយើងខ្លាចឆ្លងពីគេឬទៅជាអ្នកប្រយោលនឹងសពថ្ងៃយើងភ័យខ្លាចនៅពេលយើងឆ្លង COVID-19 យើងមិនហ៊ានប្រាប់ដល់គេទៀតដូច្នេះយើងរស់នៅក្នុងបរិយាកាសមួយម្យ៉ាងដូចពីសម័យដើមនៅក្នុងចិត្តរបស់យើងភ័យយើងខ្លាចនៅពេលយើងភ័យយើងខ្លាចមនុស្សយើងធ្វើអីជាមួយយើងបិទទ្វារប៉ុន្តែយើងបិទទ្វារនៃដួងចិត្តរបស់យើងដែរយើងបិទទ្វារនៃដួងចិត្តរបស់យើងដែរយើងភ្ជាប់នៅក្នុងបន្ទប់របស់យើងភ្ជាប់នៅក្នុងផ្ទះរបស់យើងនឹងប៉ុន្មានដងប៉ុន្មានសាពីប៉ុន្មានខែយើងបានស្ដាប់ stay at home សូមនៅក្នុងផ្ទះកុំចេញកុំទៅណាយើងបានស្ដាប់ពាក្យនេះច្រើនណាស់ដូច្នេះទូទាំងពិភពលោកមិនមែនតែនៅប្រទេសកម្ពុជាតែប៉ុណ្ណឹងយើងបិទប្រទេសរបស់យើងបិទព្រំដែននៅក្នុងពិភពលោកទាំងមូលប៉ុន្មានប្រទេសបានបិទព្រំដែនអស់ហើយកុំឲ្យសាសដទៃជនបរទេសចូលនៅក្នុងប្រទេសយើងដើម្បីណែនាំ COVID-19 ចូលពេលយើងភ័យខ្លាចយើងបាត់បង់ទំនាក់ទំនងផ្ទាល់យើងបានស្ដាប់សំណើឆ្ងាយពីគ្នាព្រោះស្បើមានឱកាសកុំប្រជុំជាមួយគ្នាប៉ុន្តែប្រជុំតាមអនឡាញតាម Zoom ឥឡូវនេះអ្នកណាក៏ស្គាល់ Zoom បាទពីមុនយើងអត់ដែលស្គាល់ Zoom ទេប៉ុន្តែឥឡូវនេះទាំងក្មេងទាំងយុវជនទាំងចាស់ Zoom និងព្រះសហគមន៍មហាឯកទេសតាម Zoom គ្រប់កម្រិតពីការិយាល័យនៅក្នុងភូមិភាគភ្នំពេញរហូតដល់ប្រជុំជាមួយលោកអភិបាលអាស៊ីនិងប្រជុំជាមួយទីក្រុងរ៉ូម Zoom ហើយពេលយើង Zoom យើងអង្គុយនៅមុខកុំព្យូទ័រយើងចង់បើកកាមេរ៉ាយើងបើកយើងមិនចង់បើកយើងអត់បើកយើងធ្វើអីផ្សេងហើយយើងថាអូយើងរវល់ណាស់ដោយសារយើងចូលប្រជុំពីម៉ោង 8 ព្រឹកដល់ម៉ោង 12 ពីម៉ោង 1 ដល់ម៉ោង 5សិស្សសាលាក៏ស្គាល់ Zoom ប៉ុន្តែស្គាល់ Google Meet ស្គាល់ Messenger ស្គាល់អីទៀត Telegram ឯប្រជុំនៅមុខទូរស័ព្ទរហូតដល់ហាមភ្នែកក្រហមអស់ហើយដោយសារទូរស័ព្ទចេញរេស្មីដែលយើងមិនឃើញប៉ុន្តែរេស្មីដែលបាញ់ភ្នែករបស់យើងនឹងណែនាំឲ្យគូក្បាលរបស់យើងស្ពឹកអស់ហើយយើងគិតថាយើងបង្កើតទំនាក់ទំនងប៉ុន្តែមិនមែនទំនាក់ទំនងពិតពេលយើងភ័យខ្លាចយើងខ្លាចជាពិសេសដល់បងប្អូនឯទៀតយើងមិនចង់មើលគេយើងខ្លាចប្រយោលពាក្យប្រយោលពីមួយអត់ដែលស្គាល់ទេឥឡូវយើងស្គាល់ណាប្រយោលទី1ទី2ទី3ទី4ទី5ពាក្យចល័តទេសាពីមុនអត់ស្គាល់ទេឥឡូវនេះយើងស្គាល់ណាបាទឥឡូវយើងលែងភ័យបំប៉ុន្មានទេប៉ុន្តែពេលមាន COVID-19 ដំបងនៅក្នុងភូមិចំការជាងអូមហាកំពូលប្រយោលទី1ទី2ទី5ចល័តទេសាពីអតីតទៅមណ្ឌលផងនៅក្នុងផ្ទះដាក់ខ្សែក្រហមជុំវិញផ្ទះអត់មានសិទ្ធជួបពាក្យម៉ាក់បោះមហោបអាហារពីចម្ងាយខ្លាយឆ្លងអូមហាកំពូល
ទំនិកទំនងរបស់យើងធ្លាក់នៅក្នុងភ័យខ្លាចមែនទែនប្រទេសថ្ងៃនេះឲ្យយើងបន្តមើលនៅពេលក្រុមគ្រីស្ទបានទទួលព្រះវិញ្ញាណដ៏វិសុទ្ធហើយគេលែងភ័យខ្លាចឯពេលគេលែងភ័យខ្លាចគេចាប់ផ្ដើមចេញនឹងគេធ្វើអីទីមួយគេបង្កើតទំនិកទំនងជាមួយមហាជនដែលកំពុងចូលនៅក្នុងពិធី50ថ្ងៃនៅទីក្រុងយេរូសាឡិមគេបង្កើតទំនិកទំនងផ្ទាល់ទីពីរគេប្រកាសអំពីព្រះយេស៊ូវដែលមានព្រះជន្មរលែងវិញពុកពេញដោយសេចក្តីក្លាហាននិងទីបីគេផ្ដល់សក្ខីភាពអំពីព្រះハរតីប្រណីសន្តោរបស់ព្រះជាម្ចាស់យ៉ាងជាក់ស្ដែងដូចលោកសេឡានិងលោកយ៉ូហានបាននិយាយដល់អ្នកសំទានខ្ញុំអត់មានអីសោះដើម្បីជួយអត់មានប្រាក់អត់មានមាសប៉ុន្តែអ្វីដែលខ្ញុំមានដោយនាមព្រះយេស៊ូវដែលជាព្រះអម្ចាស់ដែលមានព្រះជន្មរលែងវិញសូមចូលឡើងសូមមានជីវិតសាជាថ្មីបងប្អូនជាទីស្រឡាញ់នៅថ្ងៃនេះយើងឃើញនៅពេលយើងបាត់បង់ភ័យខ្លាចយើងពុកពេញដោយជាមួយអំណរសប្បាយដោយសារផ្ទុយនឹងភ័យប្រហែលគឺអំណរនៅលោកសេឡាដែលភ័យខ្លាចនៅពេលគាត់ចេញដើម្បីប្រកាសដំណឹងល្អគាត់សប្បាយពេកនឹងមហាជនពេលគេឃើញក្រុមគ្រីស្ទគេថាអីគេថាប្រហែលគេស្រវឹងបាទដោយសារគេសប្បាយពេកគេពុកពេញដោយអំណរសប្បាយផ្ទុយនឹងភ័យគឺអំណរសប្បាយពេលយើងភ័យយើងព្រួយចិត្តយើងអត់មានសេចក្តីសុខផ្ទុយទៅវិញនៅពេលយើងលែងភ័យយើងមានអំណរសប្បាយនិងមានសេចក្តីសុខទីពីរយើងបង្កើតទំនិកទំនងផ្ទាល់យើងមើលមុខគ្នាយើងចាប់ដៃគ្នាយើងនិយាយគ្នាទៅវិញទៅមកដើម្បីលើកទុកចិត្តគ្នាទៅវិញទៅមកដោយសួរសុខទុក្ខគ្នាទៅវិញទៅមកនឹងទីបីយើងបដូរសក្ខីភាពដ៏ពិតប្រាកដថ្ងៃនេះដែលបងដល់ពីអ្នកនឹងទទួលអក្ខសញ្ញាលៀបណាប់ជាពេលវេលាដើម្បីទទួលព្រះអំណោយជាងនៃព្រះវិញ្ញាណដ៏វិសុទ្ធឯសម្រាប់យើងទាំងអស់ដែលចូលនៅក្នុងអភិពុជាលើកទី1ថ្ងៃនេះយ៉ាងច្រើនដូចនេះជាពេលវេលាដែរដើម្បីទទួលព្រះអំណោយជាងនៃព្រះវិញ្ញាណដ៏វិសុទ្ធព្រះវិញ្ញាណដ៏វិសុទ្ធណែនាំឲ្យយើងមានប្រាជ្ញាឆ្លៀវៃព្រះវិញ្ញាណដ៏វិសុទ្ធណែនាំឲ្យយើងមានយោបល់ល្អព្រះវិញ្ញាណដ៏វិសុទ្ធណែនាំឲ្យយើងដឹងខុសនិងត្រូវព្រះវិញ្ញាណដ៏វិសុទ្ធណែនាំឲ្យយើងដឹងអំពីសេចក្តីពិតព្រះវិញ្ញាណដ៏វិសុទ្ធណែនាំឲ្យយើងមានសេចក្តីក្លាហានព្រះវិញ្ញាណដ៏វិសុទ្ធណែនាំឲ្យយើងដើរតាមព្រះハរតីរបស់ព្រះជាម្ចាស់នៅក្នុងគ្រប់កាលៈទេសៈនៃជីវិតរបស់យើងព្រះវិញ្ញាណដ៏វិសុទ្ធណែនាំឲ្យយើងកោតខ្លាចគោរពព្រះជាម្ចាស់អស់ពីដួងចិត្តអស់ពីស្មារតីអស់ពីសេចក្តីស្រឡាញ់និងជំនឿរបស់យើងបងប្អូនជាទីស្រឡាញ់នៅពេលយើងស្ដាប់អំណោយទាំង7នៃព្រះវិញ្ញាណដ៏វិសុទ្ធយើងដូចជារកឃើញផ្លូវថ្មីសម្រាប់ជីវិតរបស់យើងថ្ងៃនេះដែលខ្ញុំលៀបណាដោយព្រេងថ្មីដែលយើងបានរៀបចំប៉ុន្មានខែមុនយើងត្រូវតែគិតពិចារណាសម្រាប់យើងជាគ្រីស្ទបរិស័ទទាំងបងប្អូនដែលទទួលអក្ខសញ្ញាលៀបណាទាំងយើងទាំងអស់ដែលជាគ្រីស្ទបរិស័ទនៅក្នុងទីក្រុងភ្នំពេញចាប់ផ្ដើមបើកទ្វារសាជាថ្មីមានន័យថាយើងចេញពីភាពដែលណែនាំឲ្យយើងពុកពេញស្ថានភាពដែលណែនាំឲ្យយើងពុកពេញដោយសេចក្តីភ័យខ្លាចយើងកំពុងចេញពីព្រំដែងដែលយើងបានបិទយើងកំពុងបើកទ្វារបើកបង្អួចបើកព្រំដែងនៅក្នុងសកម្មភាពគ្រប់វិស័យសាលារៀនបើកទ្វារកន្លែងរកស៊ីបើកទ្វារផ្សារនីមួយបើកទ្វារព្រះវិហារបើកទ្វារដូច្នេះណែនាំឲ្យយើងត្រូវតែចូលដោយពុកពេញដោយអំណោយជាងរបស់ព្រះវិញ្ញាណដ៏វិសុទ្ធនៅក្នុងជីវិតរបស់យើងជាគ្រីស្ទដែលពុកពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធដូចសម័យដើមលោកសេឡានិងសាវេតេអូដូច្នេះទីមួយឲ្យយើងយកចិត្តទុកដាក់ដើម្បីធ្វើជាសាក្សីកុំឲ្យយើងខ្លាចកុំឲ្យយើងទៅជាគ្រីស្ទបរិស័ទនៅក្នុងវិហារតែប៉ុណ្្នឹងនៅទីនេះយើងមានចម្រុះយើងមានអ្នករកស៊ីយើងមានសិស្សសាលាយើងមានអ្នកនិស្សិតសាកលវិទ្យាល័យយើងមានអ្នកធ្វើការយើងមានអ្នកដែលនៅផ្ទះ
ដែលទទួលអកេសញ្ញាលៀបណាស់ហើយយើងមានកូនក្មេងម្នាក់ដែរដែលរៀននៅសាលារៀនដូច្នេះយើងត្រូវតែយល់ថាថ្ងៃនេះយើងភាគអោសថ្ងៃនេះយើងមានកន្សែងពណ៌ក្រហមអោសនៅកន្សែងពណ៌ក្រហមដែលជាសញ្ញានៃព្រះវិញ្ញាណដ៏វិសុទ្ធយើងពាក់ថ្ងៃនេះឲ្យយើងមើលឃើញនៅក្នុងវិហារប៉ុន្តែនៅពេលយើងទៅធ្វើការទៅរៀនទៅជួបជាមួយពុកម៉ាយើងទៅដើរលេងក៏ដោយកន្សែងនេះនៅក្នុងដួងចិត្តរបស់យើងហើយដូច្នេះកុំឲ្យយើងខ្លាចធ្វើជាសាក្សីរបស់ព្រះយេស៊ូវនៅក្នុងជីវិតរបស់យើងដូចខ្ញុំបានរំលឹកគ្រីស្ទបរិស័ទយើងគ្នាតិចប៉ុន្តែយើងជាមេនៅក្នុងម៉ាសៅនៃសង្គមបច្ចុប្បន្ននេះទីពីរដល់ក្រុមគ្រីស្ទូតឲ្យយើងហ៊ានប្រកាសអំពីដំណឹងល្អប៉ុន្តែប្រកាសមិនមែនប្រហែលស្រែកនៅតាមផ្លូវដូចពីដើមតើសប្តាហ៍ទូកឲ្យអ្នកលក់មន់លក់អាវខោឲ្យគេស្រែកទៅប៉ុន្តែសម្រាប់យើងឲ្យយើងបដលសក្តិភាពតាមជីវិតរបស់យើងផ្ទាល់ពេលយើងចង់បង្កើតពេលយើងចង់ទៅជាអ្នកដែលប្រកាសដំណឹងល្អយើងមើលស្ត្រីមេម៉ាយថ្ងៃនេះនៅក្នុងគម្ពីរដំណឹងល្អគាត់អត់មានអីសោះប៉ុន្តែគាត់សុខចិត្តឲ្យអ្វីៗតែអូដែលគាត់មានសម្រាប់ព្រះជាម្ចាស់ដូច្នេះយើងត្រូវពិចារណាដែរតែយើងមានអ្វីខ្លះហើយតែយើងសុខចិត្តឲ្យអ្វីៗតែអូដល់ព្រះជាម្ចាស់នឹងបងប្អូនឯទៀតឬទេឬយើងឲ្យតែអ្វីដែលនៅសល់ស្ត្រីនេះជាគំរូសម្រាប់យើងនឹងព្រះយេស៊ូវគាត់ឃើញភ្លាមឃើញរបៀបដែលគាត់ឲ្យនៅក្នុងនៅក្នុងវិហារគាត់ឲ្យតែអូដែលគាត់មានមិនដូចអ្នកមានគាត់នៅសល់ប៉ុន្មាន$100គាត់ឲ្យ$100ប៉ុន្តែលុយដែលនៅសល់ទៅសារគាត់មានលុយច្រើនពេកប៉ុន្តែស្ត្រីនេះគាត់ឲ្យតែអូដែលគាត់មានដូច្នេះយើងរៀងខ្លួនយើងមានទ្រព្យសម្បត្តិយើងមានទេពកោសល្យយើងមានសមត្ថភាពតែយើងសុខចិត្តចែករំលែកដល់បងប្អូនឯទៀតដើម្បីប្រកាសដំណឹងល្អប្រកាសដំណឹងល្អនៅក្នុងសកម្មភាពដែលយើងធ្វើប្រចាំនឹងទី3ឲ្យយើងបង្កើតទំនាក់ទំនងឲ្យយើងបង្កើតទំនាក់ទំនងជាមួយព្រះជាម្ចាស់នេះសំខាន់ណាស់បង្កើតទំនាក់ទំនងជាមួយព្រះជាម្ចាស់នៅក្នុង COVID-19 នេះនៅពេលយើងនៅឆ្ងាយពីវិហារយ៉ាងតិចយើងនៅសូលអធិដ្ឋានយ៉ាងតិចយើងស្ដាប់ដំណឹងល្អបានហើយយើងមានទម្លាប់តាម Facebook តាម Catholic Live Channel តាមគម្ពីរដែលយើងមាននៅផ្ទះដើម្បីស្ដាប់ដូចនេះពេលខ្ញុំចូលអភិបូជាជាប្រចាំរាល់ពេលព្រឹកខ្ញុំអត់ដែលឃើញមនុស្សចូលសោះឃើញតែបងស្រីបាទបងស្រីចូលដោយសារបងស្រីទូនាទីគាត់ក៏មកខ្ញុំឃើញការិយាល័យយុវជនម្នាក់ចូលនឹងបងប្អូនដែលនៅក្នុងដេយើងប៉ុន្តែពីការក្រៅអត់ដែលឃើញណាសោះបាទអត់ដែលឃើញសោះពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍អភិបូជាម៉ោង6ដល់5នាទីមុនយើងទៅចូលធ្វើការអត់ដែលឃើញសោះស៊ូលោកលីអត់ដែលឃើញដែរតែខ្ញុំជួយយោបល់នៅក្នុងមួយអាទិត្យរើសមួយថ្ងៃដើម្បីចូលអភិបូជាផ្សេងពីថ្ងៃអាទិត្យរើសមួយថ្ងៃអត់ក៏ចូលរាល់ថ្ងៃដូចនេះសិតទេដូចបងស្រីទេប៉ុន្តែរើសមួយថ្ងៃនៅក្នុង10ខែដែលខ្ញុំនៅខេត្តរាល់ថ្ងៃ20ទៅ40នាក់ចូលវិហារហើយគេថានៅខេត្តគេទំនេរណាធ្វើស្រែទំនេរសុទ្ធហើយយើងរវល់ណាស់តែមក6ដល់5នាទីអត់ទេប៉ុន្តែបញ្ហាដឹងអីលោកកបុកត្រូវកាប់ភ្នាក់ពីដេកមក5មួយទឹកធ្វើខ្លួនបាទមក6ដល់5នាទីចូលវិហារក៏មកចេញទៅធ្វើការប៉ុន្តែនៅជនបទពេលព្រះអាទិត្យលិចយើងចូលដេកដូចមន់បាទតែនៅភ្នំពេញអត់ទេនៅភ្នំពេញមក9 11 12យប់អត់ទាន់ចូលដេកទេបាទឆាត់ជាមួយមិត្តភ័ក្តិដូច្នេះយើងរៀនអនឡាញពេញមួយថ្ងៃហើមភ្នែកក៏ហើយយប់យើងចូល Facebook ទៀតហើមភ្នែកថែមទៀតដេកលូអត់កាត់ហើយព្រឹកខ្ញុំភ្ញាក់អត់ទាន់កាត់បន្ថយនឹងដើម្បីឲ្យម៉ោង6ដល់5នាទីមួយអាទិត្យម្ដងយើងចូលវិហារដែរជាពិសេសបងប្អូនដែលទទួលអកេសញ្ញាលៀបណាថ្ងៃនេះនៅបងប្អូនទេអូដែលស្ដាប់ខ្ញុំបងប្អូនដែលផ្សាយតើសាមន្ទីទៀតនេះវាចេញដែរផ្សារទូតក៏ដូចគ្នាដែរបិណ្ឌទំពុំក៏ដូចគ្នាដែរ
នៅក្នុងការបង្កើតទំនាក់ទំនងបង្កើតទំនាក់ទំនងជាមួយបងប្អូនឯទៀតដោយបន្តបង្ហាញអំពីធម៌មេត្តាករុណាដែលយើងបានទទួលពីព្រះជាម្ចាស់ដោយសារម្សិលមិញយើងបាននឹកឃើញធម៌វិន័យរបស់ព្រះយេស៊ូវមានតែមួយគត់ស្រឡាញ់គ្នាទៅវិញទៅមកដូចជាបានស្រឡាញ់នៃខ្វល់គ្នាដែរដូច្នេះយើងអនុវត្តជាក់ស្ដែងនៅក្នុងទំនាក់ទំនងដែលយើងបង្កើតពីមួយថ្ងៃទៅមួយថ្ងៃនឹងទី3ទំនាក់ទំនងនៅក្នុងព្រះសហគមន៍របស់យើងបាទលោកលីមិនចង់ម្នាក់ឯងទេសប្តាហ៍យើងចូលនៅក្នុងសន្និបាតពិភពលោកដែលថាព្រះសហគមន៍ដើររួមជាមួយគ្នាជាមួយគ្រីស្ទបរិស័ទជាមួយអ្នកសមាជិកជាមួយបងប្អូនបងស្រីជាមួយលោកឪពុកជាមួយលោកអភិបាលយើងជាគ្រួសារតែមួយដែលធ្វើដំណើរជាមួយគ្នាយើងទាំងអស់គ្នាយើងមានទូនាទីទោះបីតូចក៏ដោយដើម្បីធ្វើជាអ្នកបម្រើដូច្នេះយើងយកចិត្តទុកដាក់បម្រើព្រះសហគមន៍របស់យើងព្រះសហគមន៍របស់យើងមិនអាចទៅជាគ្រីស្ទបរិស័ទដែលជាតែភ្ញៀវមានថាយើងចូលមកផ្លេតយើងទៅវិញនេះជារបៀបភ្ញៀវបាទជំរាបសួរលោកឪពុកសុខសប្បាយចូលអភិបូជាលោកឪពុកឲ្យព្រះពូប្រូចទៅវិញហើយអរេនេះជាព្រះសហគមន៍ភ្ញៀវយើងអត់ទេយើងសកម្មណាស់យើងជាគ្រីស្ទបរិស័ទដែលដឹងយើងមានទូនាទីរបស់យើងទូចក៏ដោយដើម្បីបម្រើព្រះសហគមន៍របស់យើងមានន័យថាភ្នំពេញថ្មីសន្តាសេឡានិងសន្តាពលអស់ពីកម្លាំងកាយកម្លាំងចិត្តមិនមែនតែ12នេះថ្ងៃនេះ12លេខល្អណាស់ប៉ុន្តែបងប្អូនយើងទាំងអស់ទោះជាបងប្អូនជាទីស្រឡាញ់ថ្ងៃនេះយើងពុះពេញដោយកម្លាំងថ្មីនៅក្នុងព្រះវិញ្ញាណដ៏វិសុទ្ធដែលណែនាំឲ្យយើងបើកទ្វារឲ្យយើងបើកបង្អួចនៃបេះដូងនៃជីវិតរបស់យើងដើម្បីឲ្យយើងរំរស់នៅក្នុងអំណរសប្បាយជាមួយព្រះជាម្ចាស់យើងបានរៀនរំរស់ជាមួយ COVID-19 ប៉ុន្តែសម្រាប់យើងសំខាន់ណាស់ឲ្យយើងរៀនរំរស់ជាមួយព្រះយេស៊ូវជាប្រចាំថ្ងៃអាមែន